ក្រុមនឹងជម្រាបសួរប្រិយមិត្តដែលចូលចិត្តតាមដានសម្រាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះនឹងខ្ញុំសូមលើកយកអត្ថបទមួយដែលមានចំណងជើងថាខ្មាស់គេតិចអីខ្លួនជាតារាសម្ដែងខ្លួនជាតារាល្បីបែរជាទៅតាក់ទងប្តីគេត្រូវប្រពន្ធគេតាមទាន់ស្ដែងស្ដែងនៅលើក្រេកំពង់តែនៅក្នុងវីដេអូឃ្លីបនៅលើបណ្ដាញសង្គមដែលបានឃើញស្ត្រីម្នាក់ បានស្រែកយំយ៉ាងខ្លាំងខណៈខ្លួនមានផ្ទៃពោះ5ខែហើយប្រទះឃើញប្តីរបស់ខ្លួនដេកជាមួយនឹងស្រីនិងបានវាយទះតប់ចាប់បោយសក់បានក្លាយជាប្រធានបទយ៉ាងក្តៅគគុកនៅលើបណ្ដាញអ៊ីនធឺណិតប្រទេសចិននៅក្នុងខ្លឹមសារដែលបានចុះផ្សាយនៅលើគេហទំព័រវេបូកាលពីថ្ងៃទី15ខែតុលា ដែលគេបានរាយការណ៍មកថាស្ត្រីម្នាក់ដែលជាប្រពន្ធបាននិយាយថានាងមានផ្ទៃពោះ5ខែជាមួយប្តីរបស់នាងដែលជាជនជាតិជប៉ុនតែដោយសារតែនាងមានអាយុជិត40ឆ្នាំមានផ្ទៃពោះពិបាកទៅសម្រាលយកកូនហេតុដូច្នេះនាងក៏សម្រេចបង្កើតការពោពោះ ដោយសុបនិមិត្តដូច្នេះហើយទើបធ្វើឲ្យប្តីនាងមិនមានការស្រឡាញ់មកលើនាងនោះទេលើពីនេះទៀតសោស្ត្រីម្នាក់នោះបានបន្ថែមទៀតថារូបនាងតាមបានតាមដាននិងតាមរកប្តីរបស់នាងអស់រយៈពេលជាច្រើនខែមកហើយដោយមានការសង្ស័យថាស្វាមីរបស់ខ្លួនកំពុងលួចមានស្រីរហូតដល់ថ្ងៃទី10ខែតុលានេះនាងក៏បានចាប់បាន អ្នកទាំងពីរនៅលើក្រេជាមួយគ្នាថែមទាំងអាក្រាតកាយទៀតផងភ្លាមភ្លាមនោះប្រភពដដែលបានបន្តថាស្ត្រីដែលគេបានស្គាល់ជាប្រពន្ធបានចូលទៅក្នុងបន្ទប់ជាមួយនឹងអាកប្បកិរិយាខឹងសម្បារនិងបានជេរប្រមាថម្ដងហើយម្ដងទៀតនិងបានវាយដំទះស្ត្រីកំណាន់ដោយពោលថានាងពិតជាក្លាហានមែនតើមានមោទនភាពមែនទេ ស្ត្រីរូបនេះមានផ្ទៃពោះ5ខែនៅតែហ៊ានលួងលោមប្តីរបស់នាងអ្វីដែលហួសចិត្តជាងនេះទៅទៀតនោះស្ត្រីកំណាន់ត្រូវបានគេស្គាល់ថាជាតារាសម្ដែងវ៉ាងអ៊ីយ៉ាងយ៉ាងណាមិញក្រោយពីមានរឿងនេះកើតឡើងតារាសម្ដែងស្រីម្នាក់នេះបាននិយាយនឹងអះអាងថានឹង បុរសនោះគឺជាមិត្តភក្តិក៏ដូចជាបងប្អូនជិតស្និទ្ធផងដែរនាងបានបន្ថែមទៀតថាបុរសនោះបាននិយាយថាគាត់គ្មានកន្លែងរស់នៅទេដូច្នេះនាងអនុញ្ញាតឲ្យស្នាក់នៅក្នុងផ្ទះរបស់នាងប៉ុន្តែនៅបន្ទប់ផ្សេងគ្នាដោយឡែកយោងតាមព័ត៌មានបានឲ្យដឹងថាបុរសនៅក្នុងឃ្លីបនោះមានឈ្មោះថាម៉ាំម៉ាម៉ា សិនជាជនជាតិជប៉ុនហើយប្តីរបស់នាងគឺជាជាងកាត់សក់នៅក្នុងបារនៅទីក្រុងប៉េកាំងដែលគេបញ្ជាក់មកថាបុរសជាប្តីបានប្លុកស្ត្រីដែលជាប្រពន្ធនៅលើបណ្ដាញសង្គមថែមទាំងមិនបានសារភាពថាកូននៅក្នុងផ្ទៃរបស់នាងជាកូនរបស់ខ្លួនទៀតផងយ៉ាងណាមិញអ្នកទាំងពីរមិនទាន់លែងលះគ្នាដាច់ស្រេចនោះទេ អាចនិយាយបានថាពួកគេនៅតែជាប្តីប្រពន្ធនឹងគ្នាដោយមានសម្បត្តិអាពាហ៍ពិពាហ៍ស្របច្បាប់នៅឡើយតួយ៉ាងណាក៏ដោយសម្រាប់ហេតុផលមួយចំនួនវាកំពុងតែស្ថិតក្នុងការស្ថិតក្នុងភាពមន្ទិលរបស់មហាជនដោយគេមានការងឿងឆ្ងល់ចំពោះការពន្យល់របស់តារាស្រីរូបនេះដោយគេបានលើកឡើងថាហេតុអ្វីបានជានាងចែករំលែក នៅផ្ទះតែមួយបន្ទប់ផ្សេងគ្នាតែចាប់បាននៅលើក្រេជាមួយគ្នាទៅវិញយ៉ាងណាមិញបច្ចុប្បន្ននេះព័ត៌មានដ៏កក្រើកមួយនេះនៅតែជាប្រធានបទក្តៅគគុកនៅទូទាំងប្រទេសចិនចាអត្ថបទនេះខ្ញុំសូមបញ្ចប់តែប៉ុណ្នេះចាសូមអរគុណសូមជម្រាបលា